សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាហេតុអ្វីខេមមិនប្រញាប់ឡើងងារជាអញ្ញា។បាទតារាប្រុសលំដាប់ជួរមុខគេរបស់ផលិតកម្ម Galaxy លោកប៊ុនសូណារិនហៅថាលោកខេមនៅមិនទាន់ទទួលបានក្រុមងារជាអញ្ញានៅឡើយកិត្តិកម្មឆ្នាំ2023នេះខណៈដែលថៅកែផលិតកម្មរបស់លោកនិងតារារួមអាជីពមានដូចជាលោកព្រីសវ័តលោកខេមរៈសេរីមុននិងអតីតអ្នកនិពន្ធនិងចាត់ការទូទៅរបស់ផលិតកម្ម Galaxy គឺលោកយមតាស្រង់សុទ្ធតែខ្លាយទៅជាអញ្ញាទាំងអស់គ្នាបាត់ទៅហើយទៅមកជាឋានមហាជនមើលឃើញថាទាំងតារាចម្រៀងនិងថកែជាអញ្ញាដូចគ្នាអញ្ចឹងបទចម្រៀងចេញមកប្រកាសជាអញ្ញាស្ដាប់ច្រើនជាងរីហើយសម្រាប់លោកខេមគេជឿថាលោកមានលទ្ធភាពលោកអាចទិញងារជាអញ្ញាបានព្រោះអតីតតារាថោនរូបនេះមានដីធ្លីមួយចំនួនដែលមានតម្លៃរាប់សែនដុល្លារគ្រាន់តែលោកសុណារិនហៅថាលោកខេមមិនដែលបញ្ចេញឬអួតអាងដូចគេតែប៉ុណ្ណោះតែគេជឿថានាពេលអនាគតឲ្យតែលោកខេមបន្តច្រៀងនៅក្នុងផលិតកម្ម Galaxy តទៅទៀតនោះច្បាស់ជាអ្នកចម្រៀងរូបនេះប្រកាសជាដើរតាមគន្លងថកែរបស់ខ្លួននិងរៀមច្បងរបស់លោកគឺលោកព្រីសវ័តនិងខេមរៈស្រីមុនតាមរយៈការคลายទៅជាអញ្ញាដូចគ្នាជាមិនខានបាត់សូមបញ្ជាក់ផងដែរថាគិតមកដល់ឆ្នាំ2023នេះតារានិងអតីតតារាដែលคลายទៅជាអញ្ញាមាន4នាក់ហើយនៅក្នុងនោះគឺលោកទុំសរុតហៅថាអញ្ញាឃ្លោកលោកលៀនអាហ្វ្រីលគីនិនលោកខែមប៊ុនថៃហៅថាលោកខែមរៈស្រីមុននិងលោកព្រីសវ័តក្រោយតារាខាងលើសុទ្ធតែคลายទៅជាអញ្ញាផ្អើលអស់ពិភពសិល្បៈនោះមានព័ត៌មានថាមានតារាពីរដួងទៀតដែលកំពុងតែចង់នឹងរកវិធីឡើងងារជាអញ្ញានៅក្នុងនោះគឺតារាកំ pl ែងលោកចាមចន្ទរាហៅថានីពមីនិងលោកសុកមេសាហៅថានីជើមបាទប្រភពបានឲ្យដឹងថាតារាកំ pl ែងនីពមីនិងអតីតតារាកំ pl ែងនីជើមអន្តះសាចង់ឡើងងារជាអញ្ញានោះគឺមិនមែនចង់ប្រញាប់ទៅរកស៊ីលក់ដីឡូដោយលោកព្រីសវ័តនិងលោកខែមប៊ុនថៃនោះទេប៉ុន្តែទាំងពីរដួងនេះចង់ឲ្យមានមុនស្នេហ៍លើនេះទ្វេដងប៉ុន្តែទាំងពីរដួងនេះចង់ឲ្យមានមុនស្នេហ៍លើនេះទ្វេដងព្រោះបើពួកគេបានក្រុមងារជាអញ្ញានោះច្បាស់ជាកាន់តែរវល់ការងារក្រៅសិល្បៈជាងនេះជាក់ជាមិនខានឡើយគឺរឿងស្រីក្មេងតាមតោងស្នេហ៍នឹងតែម្ដងដោយឡែកសម្រាប់លោកខែមវិញលោកច្រើនតែរក្សាអនុភាពស្ងៀមស្ងាត់មិនជ្រួលជ្រើមរឿងចង់បានសង្សារជាស្រីស្អាតថែមទៀតនោះទេបន្ទាប់ពីលោកសាងស្នេហ៍ជាមួយនឹងនារីអនិកជនខ្មែរមកពីបារាំងអ្នកនាងស្រីកាជាង7ឆ្នាំតែគ្មានតម្រុយរៀបការខណៈដែលតារាចម្រៀងសំនៀងស្អររូបនេះក៏មានមុនស្នេហ៍មិនធម្មតាដែរព្រោះលោកធ្លាប់មានអតីតសង្សារជាតារាសម្ដែងស្រីស្អាតខ្លះនៅតែច្រណែនអ្នកនាងស្រីកាដែលយកបានបេះដូងលោកខេមហើយផាត់ចោលពួកគេបាត់ក្រៅពីលោកខេមมันមានតារាប្រុសផ្សេងទៀតរបស់ Galaxy នឹងคล้ายជាអញ្ញាដែរនោះទេគណៈដែលការពន្យាពេលឲ្យគេហៅលោកថាជាអញ្ញានេះពេលនេះគឺដោយសារតែលោកខេម
អាចរីរែកចិត្តនិងយល់ឃើញដូចនេះពាក់មីដែលថាខ្លាចតែទទួលបានគ្រមងីអស្ចារ្យមួយនេះហើយលែងមានគេហៅធ្វើការងារសិល្បៈទៅទៀតស្របពេលដែលអ្នកដឹកនាំកម្មវិធីសិល្បៈរបស់ CTN លោកសិនសេឡាធ្លាប់បានសំណូមពរតារាដែលខ្លាចទៅជាអញ្ញាហើយគួរណាស់តែឈប់ពីសិល្បៈឲ្យដាច់ស្រឡះតែម្ដងទៅក្រៅពីខេមมันមានតារាប្រុសផ្សេងផ្សេងទៀតរបស់ Galaxy និងคล้ายទៅជាអង្គញានោះទេគណៈដែលការពន្យាពេលឲ្យគេហៅថាអង្គញាខេមនាពេលនេះគឺដោយសារតែលោកខេមអាចនឹងរៀបរៀងចិត្តនិងយល់ឃើញដូចនេះពាក់មីដែលថាคล้ายតែទទួលបានក្រុមងារដ៏អស្ចារ្យមួយនេះហើយលែងមានគេហៅធ្វើការងារសិល្បៈតទៅទៀតស្របពេលដែលអ្នកដឹកនាំកម្មវិធីសិល្បៈរបស់ CTN លោកសិនសេឡាធ្លាប់បានសំណូមពរថាតារាដែលคล้ายទៅជាអង្គញាហើយគូណាតែឈប់ពីសិល្បៈឲ្យដាច់ស្រឡះតែម្ដងទៅកុំឲ្យជ្រៀងផងធ្វើការងារជាអង្គញាផងនាំឲ្យច្របុកច្របល់នៅក្នុងការឡើងអក្សរនៅលើទូរទស្សន៍និងคล้ายខុសក្រមងារប៉ុន្តែទោះបីជាមានការលើកឡើងបែបនេះក្ដីក៏មានឃើញលោកព្រឹទ្ធសវត្តនិងលោកខេមរៈស្រីមុននៅតែចេញជ្រៀងរួមធម្មតាហើយតារាខ្លះទៀតកាន់តែប៉ងចង់បានក្រុមងារដ៏ចាស់មួយនេះដើម្បីឲ្យមានឥទ្ធិពលនៅក្នុងសង្គមស្របពេលដែលលោកទុំសរុតនិងលោកលៀនអាហ្វ្រីលគីនីនបានផ្ដាច់ខ្លួនពីសិល្បៈទាំងស្រុងជាច្រើនឆ្នាំមកហើយបាទថ្មីត្បិតតែលោកខេមមិនមានតម្រុយដឹកដៃភារយាចូលរោងការក្ដីប៉ុន្តែគេឃើញលោកនិងអ្នកនាងការបង្ហាញនៅរូបភាពផែមលហែមស្នាយនៅក្នុងថ្ងៃទិវានៃក្ដីស្រឡាញ់កាលពីថ្ងៃទី14ខែកុម្ភៈដែលចំណោទស្នេហានេះកាន់តែរឹងមាំជាងឆ្នាំចាស់ទៀតផងលោកខេមធ្លាប់បានប្រាប់ថាលោកមិនខ្លាចនឹងថារៀបការទៅធ្វើឲ្យអាជីពចម្រៀងរបស់ខ្លួនមានការធ្លាក់ចុះនោះទេហេតុនេះលោកសន្យាថានឹងមិនពន្យាពេលរៀបអភិភិពាច្រើនឆ្នាំទៅទៅទៀតនោះឡើយព្រោះថាចិត្តរបស់លោកក៏ស្រឡាញ់ក្មេងៗដែរចង់បានកូនតែលោកថាមិនអាចកំណត់ថ្ងៃខែឆ្នាំរៀបការមុនកម្មវិធីរៀបចេញជារូបរាងឡើយបាទព័ត៌មានទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ក្រោមចំណងជើងថាកញ្ញារស់បង្ហាញមុខសងសា4ឆ្នាំ100,000ដុល្លារក្រោយពីផ្ទុះសង្គ្រាមពាកសម្ដីជាមួយនឹងប្រពន្ធគេតារាសម្ដែងរូបស្រស់ sexy ហាសវីរាស្រីរតហៅថារ៉ូស្របពេលដែលកំពុងតែផ្អើរឿងត្រូវបានស្រីម្នាក់ទំលាយរឿងចោតប្រកាន់ថាឆាតទៅតាក់ទងជាមួយនឹងប្តីគេបបួលទៅផឹកស៊ីនៅខុនដូរហូតផ្ទុះសង្គ្រាមពាកសម្ដីប្លង់ដាក់គ្នាទៅវិញទៅមកនោះស្រាប់តែតារាស្រីរូបនេះបានបង្ហាញមុខសង្សារចាស់ម្នាក់ដែលធ្លាប់បានសាងស្នេហ៍ជាមួយនឹងគ្នាអស់រយៈពេល4ឆ្នាំកន្លងទៅតែពេលនេះបុរសនោះបានចាក់ចេញទៅក្រៅប្រទេសចោលនាងបាត់ទៅហើយដោយនាងបានបន្ទោសខ្លួនឯងថាល្ងង់ណាស់បានជួបមនុស្សល្អហើយមិនចេះថែរក្សាពេលគេទៅបាត់ទើបស្ដាយក្រោយដឹងថាគេល្អបំផុតដោយ4ឆ្នាំកន្លងទៅបុរសជាសង្សារបានចំណាយមកលើនាងអស់រហូតដល់100,000ដុល្លារកញ្ញារស់បានបង្ហោះនៅរូបភាពផ្អែមល្ហែមជាមួយនឹងបុរសជាអតីតសង្សារនៅក្នុងគណនីបណ្ដាញសង្គម Facebook របស់នាងនាថ្ងៃទី16ខែកុម្ភៈឆ្នាំ2023ជាមួយនឹងសំណេរថា
នឹកគាត់ណាស់ទៅឥណ្ឌូនេស៊ីចោលខ្ញុំបាត់ស្រឡាញ់គ្នាអស់រយៈពេល4ឆ្នាំហើយតាំងពីមុខខ្ញុំមិនទាន់កែម្នាក់នេះហើយដែលស្រឡាញ់ខ្ញុំពិតស្រឡាញ់ខ្ញុំជាខ្ញុំតែឥឡូវគេទៅចោលខ្ញុំបាត់ហើយផ្ដល់អ្វីគ្រប់យ៉ាងឲ្យខ្ញុំហើយឲ្យខ្ញុំល្ងងម្លេះមានមនុស្សល្អនៅក្នុងដៃមិនចេះថែរក្សាអូនសំទោសពេលនេះទើបអូនដឹងថាបងជាមនុស្សដែលល្អបំផុតសម្រាប់អូនអាលិចសាលីមគ្មានអ្នកណាល្អជាងបងទេបងជាមនុស្សដ៏ល្អបំផុតសម្រាប់អូន4ឆ្នាំនេះបងចំណាយអស់$100,000ដើម្បីអូនហេតុអីអូនមិនចេះថែរក្សាបងអូនសំទោសបាត់គួរបញ្ជាក់ផងដែរថាការទម្លាយរឿងស្នេហាជាមួយនឹងអតីតសង្សារខាងលើនេះកញ្ញារស់បានធ្វើឡើងស្របពេលដែលកំពុងតែផ្អើលរឿងនាងត្រូវបានស្ត្រីម្នាក់ទម្លាយរឿងចោតប្រកាន់ថានាងបានឆាតតាក់តងប្តីគេបបួលទៅផឹកស៊ីនៅខុនដូរហូតផ្ទុះសង្គ្រាមពាក្យសម្ដីប្លង់ដាក់គ្នាទៅវិញទៅមករវាងនាងជាមួយនឹងស្ត្រីដែលជាប្រពន្ធម្នាក់នោះដោយរស់បានច្រានចោលការចោតប្រកាន់នោះព្រមទាំងបានប្រមានស្ត្រីម្នាក់នោះថាបើមិនសំទោសនាងជាសាធារណៈទេនាងនឹងប្តឹងទៀតផងស្ត្រីម្នាក់ដែលប្រើគណនី Facebook ឈ្មោះថាសូនីតាបានទម្លាយសារឆាតតាមបណ្ដាញសង្គម Telegram ដែលមានការឆ្លើយឆ្លងរវាងរស់និងប្តីនាងដោយរស់បានបបួលប្តីនាងទៅផឹកនៅខុនដូថែមទាំងប្រាប់ថាឆាតហើយលុបវិញផងប្រយ័ត្នប្រពន្ធឃើញស្ត្រីរូបស្រស់វ័យក្មេងដែលអាងថារស់បានឆាតហៅប្តីនាងទៅផឹកនោះបានបញ្ជាក់ថាការដែលនាងដឹងរឿងនេះដោយសារតែគណនី Telegram របស់ប្តីនាងដែលរស់ឆាតទៅផឹកនោះគឺនាងជាអ្នកលេងហើយសារឆ្លើយឆ្លងនោះគឺនាងជាអ្នកសរសេរទោះបីជាយ៉ាងណាកញ្ញារស់បានបដិសេធថានាងមិនបានឆាតហៅប្តីអ្នកណាមកផឹកទេដោយនាងបញ្ជាក់ថាគណនី Telegram របស់នាងត្រូវបានគេហែកហើយជួនកាលពេលនាងផឹកស្រវឹងទុកទូរស័ព្ទចោលមានគេលួចយកទៅប្រើរស់បញ្ជាក់ទៀតថាបើនាងចេះតាក់ទងប្តីគេនាងមិនយកប្រុសធន់អន់អន់ទេគឺនាងនឹងយកប្រុសដែលជាអ្នកមានស្ដុកស្ដំហើយជាមួយនឹងនេះរស់បានប្រមានស្ត្រីដែលជាម្ចាស់គណនី Facebook ឈ្មោះថាសូនីតាថាបើមិនសុំទោសនាងជាសាធារណៈនោះទេនាងនឹងដាក់ពាក្យបណ្ដឹងទៅខាងសមត្ថកិច្ចជំនាញនិងតុលាការទៀតផងកញ្ញារស់បានសរសេរនៅក្នុងគណនី Facebook របស់នាងនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2023ថា Telegram ខ្ញុំមានគេហែកបើមានអ្នកណាបង្ខូចឈ្មោះខ្ញុំត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ចង់តោងគេល្បីដោយវិធីថោកទាបបំផ្លាញកិត្តិយសអ្នកដទៃខ្ញុំនឹងដាក់ពាក្យបណ្ដឹងទៅតាមផ្លូវច្បាប់ពីបតបរិហាគេនិងបំផ្លាញកិត្តិយសកញ្ញារស់បានសរសេរបន្ថែមថាបើសិនជាម្ចាស់ឈ្មោះថាសូនីតាមិនសុំទោសជាសាធារណៈខ្ញុំនឹងដាក់ពាក្យបណ្ដឹងទៅខាងបតល្មើសប្រឆាំងបច្ចេកវិទ្យានិងតុលាការខ្ញុំទុកពេលឲ្យនាងឯងដល់ម៉ោង10ព្រឹកថ្ងៃទី16ខែកុម្ភៈឆ្នាំ2023តើនាងឯងមានភ័ស្តុតាងមួយណាដែលថាជា Telegram ខ្ញុំពិតបាត់កញ្ញារស់បានសរសេរបន្ថែមទៀតថាแฟนចៃរស់ទាំងអស់មនុស្សខូចវាមានចេតនាចង់បំផ្លាញនូវកិត្តិយសចៃរស់វារៀបកម្រងធ្វើស៊ីដើម្បីតោងល្បីបើមនុស្សល្អគេមិនធ្វើគំនិតថោកទាបអីចឹងទេចៃរស់នឹងឡាយបកស្រាយគ្រប់យ៉ាង
ពីសាច់រឿងទាំងអស់ slot អស់ត្រឹមចែករស់ហើយកន្លងមកអ្នកទាំងអស់គ្នាដឹងហើយថាគេចាំតែជន់និងធ្វើបាបចែករស់រហូត Telegram របស់ខ្ញុំនានគេហែកពិតមែនខ្ញុំនឹងបកស្រាយគ្រប់យ៉ាងម្ដងនេះខ្ញុំមិនលើកលែងឲ្យទៀតទេចំពោះអ្នកដែលបំផ្លាញកិត្តិយសរបស់ខ្ញុំចាំទទួលខុសត្រូវចំពោះមុខច្បាប់ខ្ញុំនឹងប្តឹងពីបទបរិហាកេរ្តិ៍និងបំផ្លាញកិត្តិយសតាមធម្មតាទះដៃម្ខាងវាមិនលឺទេមានតែមនុស្សអត់ខួរខួរក្បាលសម្រាមទើបគេជឿរឿងបែបនេះគេមានចេតនាចង់បំផ្លាញនូវកិត្តិយសរបស់ខ្ញុំនិងធ្វើស៊ីខ្ញុំមែនកញ្ញារស់បានសរសេរបន្ថែមទៀតថានៅលើលោកនេះមានមនុស្សថោកទាបដូចម្នាក់ស្រីនឹងប៉ុន្មានអ្នកចង់ល្បីដែលប្រើវិធីថោកទាបដើម្បីបំផ្លាញនូវកិត្តិយសអ្នកដទៃទាំងដែលខ្ញុំមិនដែលស្គាល់ពីមុនមកសោះនឹងមានចេតនាចង់បំផ្លាញនូវកិត្តិយសរបស់ខ្ញុំឲ្យច្បាស់ក្រឡែតដើម្បីចង់តោងខ្ញុំល្បីប្រទេសមានច្បាប់ថោកណាស់បើចង់ល្បីសូមល្បីឲ្យមានតម្លៃកុំដើរបំផ្លាញកិត្តិយសគេអញ្ចឹងថោកណាស់បន្ទាប់ពីបានឃើញនៅសំណេរបដិសេធនឹងការព្រមានរបស់កញ្ញារោខាងលើនេះស្ត្រីដែលជាម្ចាស់កេណនី Facebook ឈ្មោះថាសូនីតានោះបានឆ្លើយតបដោយបញ្ជាក់ថាកេណនី Telegram របស់ប្តីនាងដែលរោឆាតមកនោះគឺនាងជាអ្នកលេងនិងឆ្លើយឆ្លងទៅរោដូច្នេះនាងអង្គថារោពិតជាចង់ជួបប្តីនាងពិតមែនដោយនាងបានហៅកញ្ញារោថាមិនអស់សាច់ព្រមទាំងព្រមានបង្ហាញភ័ស្តុតាងបន្ថែមទៀតផងដោយមិនខ្លាចការព្រមានប្តឹងរបស់កញ្ញារស់ឡើយនៅយប់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2023កញ្ញារស់បានសរសេរបន្ថែមនៅក្នុងគណនី Facebook របស់នាងដដែលថាគេមិនឆ្ងាញ់ប្តីអ្នកឯងទេតែប្តីអ្នកឯងទេដែលចង់មករកមហូបថ្មីល្មមរៀនមើលកំហុសប្តីអ្នកឯងផងកុំបន្ទោសតែខាងស្រីដែលយកប្តីអ្នកឯងពេកជួនកាលមកពីស្បូនប្រពន្ធដើមមិនល្អទៅប្តីអ្នកឯងមិនចង់បើកវងក្រចកប្តីយល់ពីសុខភាពរបស់ប្រពន្ធបញ្ជាក់ខ្ញុំកូពី caption ពីគេទេខ្ញុំធីមប្រពន្ធចុងពាក្យចាស់បានពោលថាដំពួកមិនទៅភ្នៅមិនមកជូនពរខ្លួនឯងឲ្យមានការងារថតប្រម៉ូតឲ្យបានច្រើនលុយចូលច្រើនច្រើនសិល្បៈនៃការសម្ដែងសូមអរគុណសូមជម្រាបលាបាទជំវិញសង្គ្រាមពាក្យសម្ដីប្លង់តាម Facebook រវាងស្រីស្អាតទាំងពីរខាងលើខាងសារព័ត៌មានមិនអាចតាក់ទងសំយោបល់នឹងការបញ្ជាក់បន្ថែមពីភាគីទាំងពីរបានទេកាលពីពេលកន្លងទៅយ៉ាងណាយើងរងចាំទទួលការបកស្រាយបំភ្លឺបន្ថែមពីគ្រប់ភាគីទាំងអស់បាទដូច្នេះព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំងពីរនេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង។